សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ត្រីម្នាក់ពិតជាខកចិត្តចំពោះមន្ទីរពេទ្យរដ្ឋនៅឯខេត្តបាត់ដំបងណាស់ដោយសារតែខ្លាចមិនហ៊ានធ្វើតេស្តរោគជំងឺកូវីដ-19ខេត្តបាត់ដំបងស្ត្រីម្នាក់សង្ស័យប្តីរបស់ខ្លួនមានផ្ទុកវីរុសកូវីដ-19 ទៅពិនិត្យនៅមន្ទីរពេទ្យបងឯងខេត្តបាត់ដំបងប៉ុន្តែបែរជាគ្រូពេទ្យខ្លាចអ្នកជំងឺមិនហ៊ានធ្វើតេស្តឈាមនិងពិនិត្យកំហារួចប្រាប់ឲ្យត្រឡប់មកផ្ទះរងចាំតាមដានអាការៈដោយខ្លួនឯងគាត់គឺពិតជាហួសចិត្តខ្លាំងណាស់ដោយសារតែសប្តាហ៍ថ្ងៃនេះរាជរដ្ឋាភិបាលបានប្រកាសក្តែងក្តែងថាបើសិនជាមានពលរដ្ឋណាម្នាក់សង្ស័យខ្លួនឯងមានផ្ទុកកូវីដ-19 នោះសូមទៅធ្វើតេស្តឈាមស្វែងរកវីរុសនោះដើម្បីធ្វើការព្យាបាលតែផ្ទុយពីសម្ដីរាជរដ្ឋាភិបាលពេទ្យបែរជារុញដាក់គ្នាឲ្យមិនហ៊ានធ្វើតេស្តទៀតបើសិនជាគាត់មានផ្ទុកកូវីដមែននោះមិនធ្វើឲ្យឆ្លងពេញប្រទេសទេឬចាដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូការនិយាយរៀបរាប់របស់បងស្រីដូចតទៅពេទ្យពេទ្យរដ្ឋយើងជួបមួយក៏រុញមួយក្រសួងសុខាភិបាលប្រកាសក្តែងក្តែងបើមានបញ្ហាសូមឲ្យអញ្ជើញទៅមន្ទីរពេទ្យដែលគេមានឧបករណ៍គ្រប់គ្រាន់ធ្វើតេស្តឲ្យគាត់ទៅសួរបងបងនិយាយប្រាប់អ្នកឲ្យអ្នកទាំងអស់គ្នាក្នុង Facebook ដឹងដើម្បីជួយចែកបន្តថាគេប្រកាសឲ្យនឹងក្រសួងសុខាភិបាលយើងប្រកាសហើយនឹងទាំងវត្តឲ្យធ្វើវាអត់មានទេទុយគ្នាហើយបងដឹងថាគេមានឧបករណ៍មានអត់ទេពីពួកអីគាត់សួរចេញមកគាត់ថាមើលទៅប្តីហើយរឹងមាំហើយសួរថាយើងប្រាប់ដំណើរអំទងហើយគាត់ថាហើយមិនភ័យហើយកុំភ័យអីព្រោះប្តីហើយមិនមកពីតំបន់ប្រទេសចិនផ្ទុកមេរោគផ្ទុះនឹងទេអញ្ចឹងវាមិនឆ្លងទេគាត់និយាយចឹងណាវាមិនអាចឆ្លងទេគាត់អបដាសាយធម្មតានឹងឯងទៅបងសុំថាងខ្ញុំសុំថាងលោកគ្រូពេទ្យខ្ញុំចង់សុំធ្វើតេស្តធ្វើតេស្តឈាមហើយនឹងកំហាពីព្រោះអីឲ្យច្បាស់ក្នុងចិត្តដោយសារខ្ញុំមានតម្ងន់ផងហើយយើងនៅបែកបន្ទុកគ្នាដោយសារអត់ទុកចិត្តទេហើយទៅពេទ្យហ្នឹងមន្ទីរពេទ្យបាត់ដំបងដែលគេដែលបោះមកសិទ្ធិពាក់ឯកសន្តានដែលថាការពារវីរុសកូវីដ-19អីហ្នឹងណាតែទៅធៀបប្រមានទេពេទ្យខ្លាចអ្នកជំងឺពីមុនតំបងគាត់ស្មានបងអ្នកជំងឺគាត់ភ័យអ្ហ៎មកមកចិត្តតែមកថាមែនអូគាត់ថាអញ្ចឹងធូរបន្តិចរញពេទ្យមួយទៀតពេទ្យមួយថាគាត់អត់តន់ទីឧបករណ៍ពាក់អាហ្នឹងឯងហើយគាត់អត់តន់នឹងប្រេបងហ្នឹងកើតជំងឺហ្នឹងមែនអត់ផងហើយគាត់ភ័យទឹកមុនហើយគាត់ហ៊ានមកចិត្តអត់ហ៊ានពិនិត្យឲ្យហើយដេញយើងទៅផ្ទះថាដេកញ៉ាំថាជឹកបានមួយអាទិត្យហើយគាត់លេងថាទៅផ្ទះដេកមើលមួយអាទិត្យទៀតទៅឲ្យយើងតាមដានខ្លួនឯងមួយអាទិត្យទៀតហើយអញ្ចឹងសួរយើងទៅពេទ្យធ្វើអីសួរយើងទៅពេទ្យដើម្បីអីហើយក្រសួងសុខាភិបាលរដ្ឋាភិបាលយើងស្រ័យក្តែងក្តែងនេះខែលើកទឹកចិត្តឲ្យអ្នកដែលថាគាត់មានអាការៈបែបហ្នឹងទៅពេទ្យអី